ពោថ្ងៃនេះអរគុណដល់ញោមហ៊ួនអាណែតសាជាថ្មីម្ដងទៀតដែលបានប្រគេនបច្ច័យ4ជាច្រើនដងម្ដងហើយម្ដងទៀតហើយថ្ងៃនេះគាត់បានប្រគេនបច្ច័យបន្ថែមទៀតទី1សូមអរគុណញោមហ៊ួនអាណែតព្រមទាំងកូនចៅប្រុសស្រីទី2ឧបាសិកាទេវីឡោនិងស្វាមីព្រមទាំងកូនស្រីមួយប្រគេនបច្ច័យ4ព្រះសង្ឃគ្រូទេព្រះទេវស្ថាបណ្ឌិតពើមេតា200ដុល្លារ2ប្រគេនបច្ច័យ4 4ព្រះអង្គនៅវត្តខ្មែរពុទ្ធកយាមួយអង្គ50ដុល្លាររួមជាមួយនឹងផ្កាបូជាព្រះ20ដុល្លារ3ប្រគេនចូលរួមក្នុងការសូត្របត្រៃបីដកចំនួន200ដុល្លារទី3លោកបណ្ឌិតសាមេតឡោចូលរួមឧបត្ថម្ភសូត្របត្រៃបីដក500 500ដុល្លារហើយសូមឧទ្ទិសជូនទៅដល់មេដាបិតាញាតិកាទាំង7សន្តានជាពិសេសជូនទៅដល់មេដាឈ្មោះហ៊ានរយសូមឲ្យវិញ្ញាណក្ខន្ធញោមទៅដល់សុគតិភពកំបីគ្លៀងគ្លាតឡើយម្យ៉ាងវិញទៀតដោយដេជះនុភាពទឹកដីព្រះដ៏មានឫទ្ធិនេះសូមជួយញ៉ាំងញាតញោមទាំងឡាយឲ្យជួបតែនឹងព្រះច្បាស់តែនឹងធម៌រហូតដល់ព្រះនិព្វានកំបីគ្លៀនគ្លាតឡើយសូមអនុមោទនា។